សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្រៀនអំពីរបៀបបង្កើត Gmail ដោយខ្លួនឯងងាយស្រួលដំបូងយើងវាយយើងចូល browser យើងមកទៅពីថា gmail.com gmail.com តែកន្លែងនេះខ្ញុំមាន email រួចទៅហើយតែខ្ញុំចេញសិនទៅខាងកណ្ដាលទៅបានដូចភាសាសិនឲ្យងាយយល់តបមកនេះ user header របស់ខ្ញុំយើង create for myself ហើយនេះយើងដាក់ឈ្មោះយើង first name ឈ្មោះមុនដាក់គេខាងហ្នឹងប្រើនេះប្រើពី username ដាក់ថាប្រើវិញបានស្រោ8វិញទៅវាអត់អូខេអត់តោះឡើង password ដាក់ទៅបងប្អូនឲ្យចាប់ពី6ឡើងគឺយើងអត់ឲ្យទេវាឲ្យយើងរកចឹងយើងកែដាក់ថា008អូខេវាឲ្យហើយតបមកកន្លែងនេះដាក់ទូរស័ព្ទ097649 556ចឹងទៅហើយនេះដាក់ឲ្យ birthday មកដាក់ថ្ងៃណាក៏បានដែរដាក់មកស្លេចទៅបងប្អូនចង់ដាក់នេះគឺភេទស្រីឬក៏ប្រុសនេះម៉ែនេះប្រុស female ស្រីអូខេនេះប្រុសនេះស្រីដាក់ប្រុសមកឡើយនេះថ្ងៃឡើយនេះជាខែឡើយនេះជាឆ្នាំឡើយនេះបើយើងមាន email បង្កើតរួចហើយយើងអាចដាក់ email នឹងទុកសង្គ្រោះពេលយើងថ្ងៃណាយើងពេញ password ចឹងទៅយើងមានលេខទូរស័ព្ទក៏អូខេដែរយើងដាក់លេខទូរស័ព្ទហ្នឹងទៅពេលដែលថ្ងៃណាយើងបាត់បង់ password យើងអាច reset វាបានតោះចាប់ដល់នេះបន្តមកគឺថា verify your verify your number យើងណាដើម្បីផ្ញើសារទៅក៏បានប៉ុន្តែខ្ញុំជួយផ្ញើសារទៅព្រោះវាលេងយ៉ាងចឹងចាំដល់ពេលខ្ញុំបាត់ password បានខ្ញុំផ្ញើសារ verify វាដាក់ថា not now មកអូខេដំបូងយើងអានលក្ខខណ្ឌវាសិនលក្ខខណ្ឌវាអីខ្លះនេះមកដូចសេវនេះសេវហើយ thích là một mắt đấy agree về nếu như mà các bạn rồi hai bạn Gmail hay về nghe xu mình tên internet slow thì chưa có internet để mong ở trên mà hỏi rồi tiếng Gmail đi xuống đấy bong bóng Gmail với các bạn môi hai này trong trên đã được tiếp upload tiếp choនេះកន្លែងនេះខ្ញុំប្រាប់ពីរបៀបលេខ email ចំមកទៅយើងវាយឈ្មោះគេបើយើងមានឈ្មោះថាយើងវាយក្នុង link នេះលុបអស់អូ
họ là mình email mời email private single copy at gmail gmail lột ở cái ngoài tính gmail.com nè lột ở hình như vậy rồi đấy nè cái hello chẳng đó hello nó phải đến video này video thực hiện ok lấy những đẹp option của bạn ok ai rồi